ប្រសិនបើយើងចង់ដឹងពីផ្នត់កំណត់របស់អ្នកចាត់ខាងតើគេគិតបែបណាមកលើយើងនោះយើងគឺត្រូវតែចេះតាមដានមើលតើពួកគេនិយាយអ្វីខ្លះបងប្អូនប្រៃខ្លាចខ្មែរដូចរួមគ្នាប្រៃខ្លាចខ្មែរមានមូលដ្ឋានទ័ពយោធាអាមេរិកប្រៃខ្លាចខ្មែរមានគ្រឿងអាវុធទំនើបទុកការពារខ្លួនប្រៃខ្លាចខ្មែរយើងបានអភិវឌ្ឍនិងមានបានខ្ញុំគឺជាមនុស្សម្នាក់ដែលតែងតែជំរុញឲ្យខ្មែររួមគ្នាហើយខ្ញុំក៏ជាមនុស្សម្នាក់ដែលតែងតែផ្ដល់គំនិតឲ្យខ្មែរមានមូលដ្ឋានទ័ពយោធាអាមេរិកបងប្អូនមូលហេតុទាំងអស់នេះហើយដែលពួកគេបាននិយាយថាខ្ញុំគឺជាខ្មែរម្នាក់ដ៏គួរឲ្យខ្លាចបំផុតសម្រាប់ពួកគេខ្លាចយើងមានអ្វីទប់ទល់ជាមួយពួកគេវិញបងប្អូនពេលខ្ញុំឃើញពួកគេនិយាយបែបនេះគឺខ្ញុំហួសចិត្តទេការប៉ັດទៅពួកគេគឺមិនគួរមានការភ័យខ្លាចអ្វីពីខ្ញុំឡើយខ្ញុំគ្រាន់តែចង់ឲ្យខ្មែរយើងមានរនាំងការពារខ្លួនដូចជាពួកគេមានដែរតែប៉ុណ្ណោះដែលមិនមែនទៅធ្វើបាបអ្នកណានោះទេខ្លួនឯងចេះមានគ្រឿងអាវុធទំនើបការពារខ្លួនបានប៉ុន្តែដល់ពេលខ្មែរចង់មានដែរបែរជាមុខភ័យអ្វីដែលពួកគេខ្លាចវាគឺជាគំនិតរបស់ខ្ញុំមិនមែនអ្វីផ្សេងទេពួកគេខ្លាចថាថ្ងៃណាមួយខ្មែរធ្វើតាមគំនិតរបស់ខ្ញុំបានជោគជ័យហើយក៏បានឡើងខ្ពស់មុខខ្ពស់មាត់ស្មើនឹងពួកគេខ្លាចថាខ្មែរមានការប្រែប្រួលហើយកាន់តែរឹងមាំខ្លាំងជាងមុនបងប្អូនការប៉ັດទៅគំនិតគឺវាខ្លាំងជាងដាវខ្លាំងជាងកំភ្លើងទៅទៀតគំនិតមួយអាចផ្លាស់ប្ដូរជោគវាសនាប្រទេសមួយបានគំនិតវាអាចធ្វើឲ្យប្រទេសមួយស្លាប់ឬរស់បានគំនិតល្អធ្វើឲ្យទៅមុខគំនិតអាក្រក់ធ្វើឲ្យទៅក្រោយឧទាហរណ៍គំនិតរបស់ដេងសៀវភីងដែលបានបើកប្រទេសចិនឲ្យចូលជាមួយ WTO គឺបានធ្វើឲ្យសេដ្ឋកិច្ចចិនកើនឡើងចុង30ដងបើគំនិតឲ្យខ្មែរចូលរួមជាមួយខ្មែរក្រហមកាលនោះខ្មែរបានបាត់អស់3លាននាក់នេះហើយគឺជាគំនិតដែលផ្ទុយពីគំនិតល្អបើប្រទេសមួយសម្បូរទៅដោយគំនិតបែបអញ្ចឹងច្រើននោះអនាគតគឺនឹងបាត់ប្រទេសគំនិតដែលរដ្ឋាភិបាលបានសម្រេចចិត្តយកព្រមតែងតាំងឲ្យលោកដូណាល់ត្រាំបានទទួលពានរង្វាន់ Nobel សន្តិភាពវាបានធ្វើឲ្យសហរដ្ឋអាមេរិកយកព្រមបើកលក់គ្រឿងអាវុធឲ្យវិញនៅពេលដែលចក្រភពរ៉ូម៉ាំងដួលរលំមនុស្សក៏លែងចេះផលិតបេតុងអស់រយៈពេល1000ឆ្នាំគំនិតល្អមិនងាយស្រួលទទួលបានទេបើគ្មាននរណាម្នាក់អាចគិតបាននោះទោះបីជា1000ឆ្នាំទៀត1000លានមនុស្សកើតមកទៀតក៏នៅតែគិតមិនបានដដែលប្រវត្តិសាស្ត្រវាបានបង្រៀនយើងអំពីចំណុចបែបនេះទៅអស់ហើយប្រទេសមួយអាចបាត់បង់ទឹកដីព្រោះតែគ្មានអ្នកណាមានគំនិតត្រឹមត្រូវដើម្បីប្រឆាំងទៅវិញទោះបីជាមានគំនិតក៏ដោយក៏វានៅតែមានកម្លាំងងងឹតដែលនឹងព្យាយាមជន់គំនិតទាំងនោះមិនឲ្យបញ្ចាំងចេញមកផ្ទៃខាងក្រៅបានដល់ទីបញ្ចប់នៅពេលដែលប្រៃធ្វើបាបមានរឿងអយុត្តិធម៌កើតឡើងកម្លាំងងងឹតនោះក៏ឆ្ងល់ថាតើហេតុអ្វីបានជាវាកើតឡើងបែបហ្នឹងតើហេតុអ្វីយើងរងភាពអយុត្តិធម៌